គឺដោយអ្នកទាំងអស់គ្នាបានឃើញចឹងនេះគឺជាហេតុការណ៍ភ្លាមភ្លាមដែលខ្ញុំបានធ្វើផ្ទាល់មកហើយក៏ជារឿងដែលដឹកស្មានដល់មួយដែរប្អាឆាឡោពេញរោងបុណ្យប្រលឹងខាត់ចម្រើនចូលសន្ធិទ្ធស្ត្រីម្នាក់ពេលកំពុងបូជាសពមានការភ្ញាក់ផ្អើលនឹងឆោតជាខ្លាំងនឹងស្ទើរតែមិនគួរឲ្យជឿគណៈកំពុងតែបោជាសពតារាកំផ្លែងលោកខាត់ចម្រើនត្រូវជាប្អូនប្រុសបង្កើតតារាចម្រៀងអ្នកនាងខាត់សុខឹមប្រលឹងរបស់លោកបានចូលសន្ធិទ្ធស្ត្រីម្នាក់ស្រែកជុំពេញពិធីបុណ្យតាមរយៈវីដេអូស្ត្រីម្នាក់ដែលត្រូវវិញ្ញាណលោកតារាកំផ្លែងខាងលើចូលសន្ធិទ្ធនោះបានស្រែកយំរកប្រពន្ធនិងកូនកូនហើយប្រពន្ធរបស់លោកក៏បានមកអោបដោយក្តីអាឡោះអាល័យហាក់ដូចជាបង្ហាញលោកនៅការស្រឡះសំណោប្រពន្ធនិងកូនកូនជាខ្លាំងមរណភាពរបស់ខាត់ចម្រើនបានធ្វើឲ្យខាត់សុខឹមជាបងស្រីស្រណោះប្អូនប្រុសរបស់ខ្លួនជាខ្លាំងព្រោះតែធ្លាប់មានអនុស្សាវរីយ៍រាប់មិនអស់តាំងពីតូចរហូតមកដល់មានគ្រួសាររៀងៗខ្លួនជាពិសេសក្នុងវិស័យសិល្បៈតែម្ដងដែលពួកគេទាំងពីរតែងចាប់ដៃគ្នាដើម្បីធ្វើកម្មវិធីផ្សេងៗអ្វីដែលធ្វើឲ្យអ្នកកាន់តែស្រណោះនិងអាណិតទៀតគឺកូនតូចៗរបស់ប្អូនប្រុសរបស់ខ្លួននិងរួមនឹងប្រពន្ធដែលត្រូវរ៉ាប់រងថ្មបាក់សម្រាប់ការរស់នៅចិញ្ចឹមជីវិតតទៅទៀតក្នុងនោះក៏មានដែរការជពាក់បំណុលធនាគារដែលទាមទារឲ្យអ្នកនាងជាបងស្រីជួយរ៉ាប់រងដើម្បីដោះស្រាយបញ្ហាដូចជាការធ្វើយ៉ាងណាឲ្យកូនៗរបស់គេអាចរៀនចប់ចប់ចង់ចប់ដើមនៅពេលខាងមុខទោះបីជាកន្លងមកប្អូនប្រុសរបស់ខ្លួនមិនបានផ្ដាំផ្ញើអ្វីក៏ដោយសូមបញ្ជាក់ថាតារាកំ pl ែងលោកខាត់ចម្រើនបានទទួលមរណភាពនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022ដែលបានបន្សល់នូវការសោកស្ដាយនិងរំជួលចិត្តជាខ្លាំងដល់មហាជនមិត្តសិល្បករជាពិសេសក្រុមគ្រួសារត្រកូលខាត់ទាំងមូលបានបង្ហាញពីក្តីអាឡោះអាល័យសោកស្ដាយនឹងការបាត់បង់មួយនេះជាខ្លាំង